ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ជាទីគោរពចក្ខណៈនេះផងដែរនាងខ្ញុំមានព័ត៌មានថ្មីទៀតហើយចាសដែលមានចំណងជើងថារំភើបជំនួសលោកខេមរៈសេរីមុនបង្ហោះរូបភាពជាច្រើនជាមួយភរិយាយ៉ាងស្រស់ស្អាតអមជាមួយសារយ៉ាងរំជួលចិត្តបែបនេះថា ជាជឿជាក់ប្រិយមិត្តពុកម៉ែបងប្អូនជាច្រើនប្រកាសជាស្គាល់ច្បាស់ហើយតារាចម្រៀងលោកខេមរៈសេរីមុនដែលសប្តាហ៍នេះជ្រកកោននៅក្នុងផលិតកម្មរស្មីហងមាសដែលឡែកក្រឡេកទៅមើលជីវិតគ្រួសារលោកវិញគឺកំពុងសាងក្តីសុខនិងសុភមង្គលដោយលោកនិងភរិយាមានកូនសរុបទាំងអស់ដល់តែ3នាក់ឯណោះដោយកូនប្រុសច្បងមានឈ្មោះខេមរៈមុនស្នេ កូនស្រីទី2មានឈ្មោះខេមរៈស្ត្រីនិងកូនស្រីពៅមានឈ្មោះថនខេមរៈមុនរាជនីតួយ៉ាងកាលពីថ្ងៃទី31ខែធ្នូឆ្នាំ2021តើបកន្លងផុតទៅប្រហែលថ្ងៃនេះចំថ្ងៃឆ្លងឆ្នាំចូល2022គេឃើញលោកខេមរៈស្រីមុនបានបង្ហោះរូបភាពដ៏ផ្អែមល្ហែមជាមួយភរិយាជាទីស្រឡាញ់របស់ខ្លួន រួចឆ្លៀតអមសារយ៉ាងពិសេសបំផុតមិនធ្លាប់ឃើញពីមុនមកថាជាង10ឆ្នាំហើយមិនដែលបានឆ្លងឆ្នាំជាមួយភរិយាទេព្រោះរវល់រហូតហើយច្រើនឆ្នាំមកនេះកូវីដទៀតទើបតែឆ្នាំនេះទេកូវីដធូរស្រាលបានឆ្លងឆ្នាំជាមួយគាត់រំភើបណាស់ យ៉ាងណាមិញក្រោយឃើញលោកផ្អែមល្ហែមជាមួយភរិយាបែបនេះស្រាប់តែแฟนៗជាច្រើនខមមិនបែបនេះថាបើមិនស្វីតទៅចម្លែកឆ្នាំនេះបងកាន់ដៃមើលកំជ្រួចនឹងជីវ៉ាអារម្មណ៍លែងឯកាព្រោះបានកនិថានៅក្បែរកាយអត់ឃើញកូនកូនអញ្ចឹងអាយដលស្វីតម្លេះ ទីបំផុតគាត់មើលកំជ្រួចជាមួយប្រពន្ធគាត់នៅតែអ្នកអត់គូទេស្វីតណាស់បងប្រុសកូនទុកណាអាយដលស្រឡាញ់អាយដលខ្លាំងណាស់ស្រឡាញ់យូរហើយឥឡូវរត់តែស្រឡាញ់កាន់តែខ្លាំងឃើញប្រពន្ធបងស្លៀកពណ៌ខ្មៅរហូតតែស្អាត ចាស់ហើយអត្តបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចាគឺមានតែប៉ុណ្ណឹងចាស់ហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាដែលតែងតែតាមដាននិងគាំទ្រនៅឆ្នែលរបស់នាងខ្ញុំជារៀងរហូតមកចាស់ហើយសូមបងប្អូនកុំភ្លេចជួយចុច Subscribe និងរូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតចាសូមអរគុណសូមជម្រាបលា